ខែភ្លៀងចេះនឹកឃើញតែរបស់អីឆ្ងាញ់ឆ្ងាញ់ហ្មងអើយចុងភៅហើយមានអីបងប្អូននឹកឃើញរបស់ឆ្ងាញ់លុយក៏វាអស់ទៅតាមនឹងដែរអញ្ចឹងណាប៉ុន្តែគាត់ថាបើយើងទិញគេឲ្យយើងធ្វើខ្លួនឯងវាចំណេញដែរបើទិញគេមួយចាន5000 5នាក់វាត្រូវអស់25000បើយើងយក25000ហ្នឹងទៅទិញយកមកធ្វើហូបបានពេលថ្ងៃពេលល្ងាចរួចពីរពេលអញ្ចឹងហើយគិតទៅចំណេញដែរធំហត់តិចចឹងទៅចាស់អញ្ចឹងបងប្អូនថ្ងៃនេះខ្ញុំស្លប្រហើរត្រីអីសម្លប្រហើរត្រីទក់មិនដឹងត្រីទក់ឬក៏ត្រីរស់ទេវែងត្រីអស់បងប្អូនជាមួយនឹងនំបញ្ចុកស្លប្រហើរខ្មែរយើងហ្នឹងបងប្អូនចាហើយនេះខ្ញុំស្ងោរហើយខ្ញុំក៏បេះវាយកទៅដាក់បុកជាមួយនឹងគ្រឿងដែលខ្ញុំបានបុកហើយត្រីទក់តលេរបស់យើងគឺអត់មានអំអិលទេបើខ្ញុំទិញចំត្រីចិញ្ចឹមបងប្អូនលាងដាក់ជាមួយនឹងអំបិលផងដាក់ក្រូចឆ្មាផងឬក៏ពេលខ្លះដាក់ទឹកខ្មេះគូនៅតែមានអំអិលបើត្រីទក់យើងឲ្យច្បាស់ថាត្រីតលេអត់ចាំបាច់ដាក់អំបិលលាយលាងជាមួយទេគឺគ្រាន់តែលាងទឹកសយើងធម្មតា2 3ទឹកហ្នឹងគឺត្រីស្អាតចាស់តែម្ដងហើយសាច់វិញវាពីស្វិតហើយទិញចំបានត្រីនឹងមានពងល្អទៀតបងប្អូនយកមកដាក់ស្លនេះខ្ញុំស្លប្រហើរខ្ញុំប្រើខ្ទិះដូងអ្នកខ្លះក៏ស្លអត់ប្រើខ្ទិះដូងឯតាមចំណងចំណូលចិត្តរបស់គាត់ចឹងទៅបើខ្ញុំស្លជាមួយនំបញ្ចុកភាគច្រើនគឺខ្ញុំចូលចិត្តដាក់ខ្ទិះដូងឲ្យវាមានជាតិឈ្ងុយហើយយើងដាក់គ្រឿងស្ករប៊ីចេងមកឆ្ងាញ់របស់យើងទៅស្លរបស់យើងនឹងឆ្ងាញ់ហើយបើសិនជាបងប្អូនចូលចិត្តថែមសណ្តែកដីក៏ដាក់សណ្តែកដីទៅខ្ញុំអត់ចូលចិត្តសណ្តែកដីអញ្ចឹងខ្ញុំប្រើគ្រឿងតែប៉ុណ្ណឹងហើយកុំភ្លេចសម្លប្រហើរខៀវរបស់យើងកាលណាយើងស្លជាមួយនំបញ្ចុកគឺខ្ជាយបងប្អូនដាក់ខ្ជាយមកសមល្មមមកឈ្ងុយឆ្ងាញ់ហើយនឹងរកប្រហុកដែលឈ្ងុយហើយវាមិនសូវប្រៃណាខ្ញុំម៉ាក់ខ្ញុំក៏ធ្វើប្រហុកបានឈ្ងុយល្អបងប្អូនហើយអត់មានអំបិលទេព្រោះដោយសារយើងធ្វើខ្លួនឯងអញ្ចឹងយើងមានតែដាក់អំបិលអីឲ្យច្រើនដូចគេលក់ដើម្បីឲ្យធ្ងន់គីឡូនោះយើងធ្វើហូបខ្លួនឯងយើងធ្វើតែមកល្មមឆ្ងាញ់ហើយយើងហូបទៅវាមិនប្រៃលើសលប់អីណានេះត្រីទិញបានល្អបងប្អូនបានពងត្រីមិនធំហ្មងតែពងគេធំណាហើយនឹងបើសិនជាយកទៅភ្ញាស់កូននឹងប្រមាណ10000ប្រមាណក្បាលកូនទេតែចែកដនទិញទៅវាជួបហើយធ្វើមិនបើគ្នាងាប់បាត់ហើយអញ្ចឹងមានយកមកដាក់ក្នុងឆ្នាំងស្លឥឡូវខ្ញុំស្លរួចរាល់បងប្អូនមកអញ្ជើញភាសាជាមួយខ្ញុំតំណងបងប្អូននំបញ្ចុកស្លខ្មែរយើងនេះខ្ញុំចង់ឲ្យគេដាក់នំបញ្ចុកនឹងចូលទៅជាបេតិកភណ្ឌទៅមានតែស្លតំណាងជាតិអីចឹងណាចាវាឆ្ងាញ់ហ៎បរទេសមកក៏ចង់ភ្លក់អីយើងស្លខ្លួនឯងយើងសូម្បីតែយើងម្ចាស់ដើមក៏យើងមានអារម្មណ៍ចូលចិត្តស្លមួយមុខនឹងអញ្ចឹងណាបងប្អូនអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំរហូតដល់ចប់ជំរាបលាបាយបាយ។